ទូទៅយើងមានតម្រូវការ3ដែលយើងមានណាមានន័យថាតម្រូវការផ្លូវចិត្តតម្រូវការផ្លូវកាយតម្រូវការផ្នែកហិរញ្ញវត្ថុអញ្ចឹងតែ3ហ្នឹងគឺមនុស្សគ្រប់គ្រងត្រូវការដូចគ្នាប៉ុន្តែយើងធ្វើម៉េចឲ្យ3ហ្នឹងមានលំនឹងវាហៅ balance អញ្ចឹងបើសិនជា3ហ្នឹងមានលំនឹងគឺយើងអត់សូវឈឺទេយើងដឹងហើយកត្តាអីខ្លះដែលធ្វើឲ្យយើងមានជំងឺខ្ញុំចាំការខ្ញុំអត់និយាយអំពីជំងឺឆ្លងទេអញ្ចឹងគឺទឹកឈាមទឹកនោមផ្អែមដែលយើងតែងតែជួបរាល់ថ្ងៃអញ្ចឹងវ័យកាន់តែចាស់វានឹងមកដល់កាន់តែលឿនអញ្ចឹងគឺការញ៉ាំដោយយកចិត្តទុកដាក់ណារបៀបនៃការរស់នៅដោយយកចិត្តទុកដាក់តាមរយៈការហាត់ប្រាណការគិតដោយយកចិត្តទុកដាក់តាមរយៈផ្លូវចិត្តរបស់យើងនៅពេលដែលយើងគ្រប់ប្រែក្រងការទាំងអស់នោះបានគឺយើងនឹងរស់នៅបានយូរដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីថ្មីសូមចុចដាក់ Facebook Page និង Subscribe YouTube Channel CNG TV Cambodia